សម្លម្ជូរក្តៅក្តៅជាមួយនឹងទឹកត្រីម្ទេសហិរហិររសជាតិឆ្ងាញ់ខ្លាំងខ្លាំងជម្រាបសួរបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីវិធីធ្វើសម្លម្ជូរដែលចិតខាងចំណែកឯការធ្វើគឺអត់ពិបាកទេបងប្អូនទាំងអស់គ្នាមុនដំបូងគឺយើងត្រូវដាក់ដាំទឹកហើយយើងត្រូវដាក់រំដេងចូលផងដែរដើម្បីកាត់ជាតិឆ្អាបនៃត្រីរបស់យើងនៅពេលដែលទឹករបស់យើងពុះល្អហើយទើបយើងដាក់ត្រីរបស់យើងចូលចំពោះសម្លម្ជូរនៅចិតខាងថ្ងៃនេះបងប្អូនទាំងអស់គ្នាគឺខ្ញុំបានដាក់ក្បាលត្រីជាមួយនឹងបង្គាផងដែរដើម្បីឲ្យសម្លម្ជូររបស់យើងវាកាន់តែមានរសជាតិឆ្ងាញ់នៅពេលដែលយើងបានដាក់ត្រីរបស់យើងចូលរួចរាល់អស់ហើយខ្ញុំក៏បានដាក់ទឹកត្រីចូលចំនួន2វែកផងដែរបន្ទាប់មកខ្ញុំក៏បានដាក់អំបិលចំនួន1ស្លាបព្រាកាហ្វេប៊ីចេង1ស្លាបព្រាកាហ្វេជាមួយនឹងស្ករសរបស់យើង2វែកពេញពេញណាបងប្អូនទាំងអស់គ្នាចំពោះការធ្វើសម្លម្ជូរអ្នកចិត្តខាងនេះគឺយើងអត់ប្រើប្រហុកទេប៉ុន្តែយើងប្រើទឹកត្រីជាមួយនឹងស្ករសឬក៏ស្ករត្នោតក៏បានដែររៀងច្រើនបន្តិចទើបសម្លម្ជូររបស់យើងវាកាន់តែមានរសជាតិឆ្ងាញ់បន្ទាប់មកគឺយើងត្រូវទុកវាឲ្យពុះហើយទើបខ្ញុំបានដាក់ត្រឡាចជាមួយនឹងកៅអៅឈូករបស់យើងចូលព្រោះត្រឡាចជាមួយនឹងកៅអៅឈូកគឺវាក្រផុយជាងគេបងប្អូនទាំងអស់គ្នានៅពេលដែលសម្លរបស់យើងពុះហើយទើបយើងដាក់ម្នាស់របស់យើងចូលចំពោះសម្លដែលប្រើម្នាស់ហ៎បងប្អូនទាំងអស់គ្នាគឺយើងត្រូវប្រើស្កររៀងច្រើនបន្តិចបើសិនជាស្ទើស្ករធ្វើឲ្យសម្លរបស់យើងវាមានរសជាតិភ្លាវភ្លាវដូច្នេះហើយគឺវាអត់ឆ្ងាញ់ទេហើយយើងត្រូវទុកឲ្យសម្លរបស់យើងពុះមួយសន្ទុះដើម្បីឲ្យចេញជាតិពីម្នាស់ហើយបន្ទាប់មកទើបយើងដាក់ទឹកអំពិលទុំរបស់យើងចូលចំពោះការធ្វើសម្លម្ជូរអ្នកចិត្តខាងបងប្អូនទាំងអស់គ្នាគឺយើងប្រើរសជាតិអត់ឲ្យវាជូរខ្លាំងពេកទេពីព្រោះបើសិនជាវាជូរខ្លាំងពេកគឺធ្វើឲ្យសម្លរបស់យើងអត់មានរសជាតិឆ្ងាញ់ទេបន្ទាប់មកគឺយើងត្រូវកូរវាឲ្យសព្វហើយទុកឲ្យសម្លរបស់យើងពុះហើយទើបយើងដាក់ពេញប៉ោះជាមួយនឹងសាច់ចំបើងរបស់យើងចូលចំណែកឯការធ្វើសម្លម្ជូរអ្នកចិត្តខាងបងប្អូនទាំងអស់គ្នាគឺយើងត្រូវយករសជាតិរៀងផ្អែមបន្តិចទើបវាមានរសជាតិឆ្ងាញ់បន្ទាប់មកគឺយើងត្រូវទុកឲ្យសម្លរបស់យើងពុះជាមុនសិនបន្ទាប់មកទើបខ្ញុំបានដាក់ពងទាចូលចំនួន2គ្រាប់ផងដែរចំណែកឯពងទាមុននឹងយើងដាក់គឺយើងត្រូវវាយវាឲ្យបែកជាមុនសិនបន្ទាប់មកគឺយើងត្រូវកូរវាឲ្យសព្វទៅបងប្អូនទាំងអស់គ្នាហើយខ្ញុំក៏បានដាក់បង្គារបស់យើងចូលផងដែរប៉ុន្តែនៅត្រង់កន្លែងនេះគឺខ្ញុំអត់បានថនបន្ទាប់មកទើបយើងដាក់ខ្ទឹមរំលីងរបស់យើងចូលថ្មីថ្មីគឺមានក្លិនឈ្ងុយមែនតើបងប្អូនទាំងអស់គ្នាហើយខ្ញុំក៏បានបន្ថែមជីនាងវងនិងជីរណាចូលផងដែរសម្លរបស់យើងកាន់តែមានក្លិនឈ្ងុយនិងទំនងគួរឲ្យចង់ញ៉ាំមែនតើនោះសម្លម្ជូរអ្នកចិត្តខាងរបស់យើងឆ្អិនរួចជាការស្រេចបងប្អូនទាំងអស់គ្នាកុំភ្លេចសាកល្បងធ្វើញ៉ាំទាំងអស់គ្នាណាបើយើងបានញ៉ាំសម្លម្ជូររបស់យើងក្តៅក្តៅជាមួយនឹងទឹកត្រីម្ទេសហិរហិរទៀតកាន់តែមានរសជាតិឆ្ងាញ់អរគុណបងប្អូនទាំងអស់គ្នាចំពោះការទស្សនាជួបគ្នានៅវីដេអូក្រោយទៀត